សារចំការចេកនេះជឿជាក់ថាពុកម៉ែបងប្អូនភាគច្រើនគឺមិនសូវស្គាល់ទេអ្នកដែលស្គាល់គឺតិចបំផុតតែម្ដងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះរមអារម្មណ៍ពុកម៉ែបងប្អូនមកផ្សារចំការចេកស្ថិតក្នុងភូមិរស័យក្រោមឃុំកោយម៉ែស្រុកអង្គររៃខេត្តបន្ទាយមានជ័យសម្រាប់ពុកម៉ែបងប្អូនណាដែលស្គាល់ឬមិនស្គាល់ហើយបងប្អូនជឿសែម្នាក់មួយម្នាក់មួយផងដើម្បីពុកម៉ែបងប្អូនយើងនៅនឹងបានឃើញក៏ដូចជាពុកម៉ែបងប្អូនយើងដែលមិនស្គាល់បានឃើញទាំងអស់គ្នាហើយយើងធ្វើដំណើរមកពីស្រុកអង្គររៃវិញបងប្អូនគឺងាយស្រួលរមែនតើនៅខាងកើតផ្លូវយាយជីជ្រត់ស្រែពេលជិះមករហូតអញ្ចឹងទៅខ្ញុំចាប់អារម្មណ៍កន្លែងក្រាស់សាំងបងប្អូនទល់មុខកន្លែងក្រាស់សាំងនឹងឃើញមនុស្សអ៊ូអ៊ូឃើញម៉ូតូរៀងច្រើនហើយមកនេះមិនមែនមានកម្រងទេបងប្អូនដែលសារតែខ្ញុំមានការទៅសៀមរាបដល់ពេលឃើញមនុស្សច្រើនអញ្ចឹងទៅក៏ឈប់មើលទៅឃើញផ្សារតូចមួយនេះឯងហើយពីដំបូងនឹងឃើញមនុស្សច្រើនដែរអញ្ចឹងបងប្អូនដែលសារតែខ្ញុំរៀងឃ្លានដែរមកពីព្រឹកអញ្ចឹងទៅឡែកឈប់ហូបបបរហូបគុយទាវនៅនឹងហើយតម្រាំតែខ្ញុំបានញ៉ាំរួចរាល់បងប្អូនគឺរៀងយូរដែរអញ្ចឹងបងប្អូនក៏មនុស្សចាប់ផ្ដើមស្បាយបដាបដាអីចឹងទៅឃើញនៅរីរាយអញ្ចឹងណាដល់ពេលសួរអ្នកលក់ថាលក់នឹងលក់មួយថ្ងៃវោះល្ងាចអត់គាត់ប្រាប់ថាអត់មានលក់មួយថ្ងៃវោះល្ងាចទេអូនគេលក់នឹងលក់តាមមួយព្រឹកទេខ្ញុំក៏សួរថាមនុស្សច្រើនជារៀងរាល់ថ្ងៃអត់អ្នកលក់ប្រាប់ថាមនុស្សច្រើនត្រឹមតែ1ម៉ោងទេអូនអត់យូរទេហើយសម្រាប់អ្នកលក់វិញបងប្អូនគេលើកអីវ៉ាន់មកពីផ្សារអង្គររៃខ្លះហើយពុកម៉ែបងប្អូនខ្លះក៏ដាំបន្លែរោគត្រីរោគអីតាមភូមិនឹងយកមកលក់នៅហ្នឹងហើយបន្លែធម្មជាតិឃើញមានលក់ខ្លះអញ្ចឹងបងប្អូនប្រហែលជាគាត់មកពីព្រឹកលក់អស់អញ្ចឹងទៅដល់ពេលខ្ញុំទៅដល់ប្រហែលជាអស់សម្រាប់ត្រីបងប្អូនមានទាំងពីរត្រីក៏ភ្លៀងមានទាំងពីរត្រីឆ្ពិនសត្វត្រីធម្មជាតិដែលគេរកបានថ្មីថ្មីយកបងប្អូនល្អមែនតើហើយសម្រាប់ខ្យងក្តាមអីគឺអត់មានទេហើយនៅនឹងសង្កេតមើលទៅថ្ងៃដែលខ្ញុំទៅនឹងដូចជាអត់មានឃើញគ្រឿងសមុទ្រអីទេបងប្អូនហើយបើថាបន្លែប្លុករបស់គេមានគ្រប់ប្រភេទបងប្អូនមានទាំងពីរតគួនមានពេញប៉ោះមានសាឡាត់មានអីសពទាំងអស់បើថាកន្លែងនេះវិញបងប្អូនមានទាំងពីរខ្នើយស្រោមខ្នើយស្រោមពូកអញ្ចឹងណាហើយបើថាជ្រក់ស្បៃវិញបងប្អូនអ្នកស្រុកអ្នកភូមិក៏ជ្រក់ខ្លួនឯងយកមកលក់ផ្ទាល់ផ្ទាល់អញ្ចឹងតែម្ដងបងប្អូនមើលតែឡង់តំណងតោះបងប្អូនកុំឲ្យខាតពេលវេលាយូរទៅមើលពីសកម្មភាពពុកម៉ែបងប្អូនយើងលក់អីវ៉ាន់ត្រីសាច់និងបន្លែនៅផ្សារចំការចេកនេះក៏ដូចជាទិញអីវ៉ាន់នៅនឹងទាំងអស់គ្នាម៉ងអស់នេះអស់នេះអស់នេះតានេះពីព្រឹកមនុស្សច្រើនយ៉ាងហ្នឹងហ៎ព្រឹកមនុស្សច្រើននេះពេលមកអស់ឃើញចាអស់នេះហើយម៉ានេះម្ចាស់ផ្សារនេះម្ចាស់ផ្សារគាត់និយាយថាឯងទៅឡើងនេះនេះឡើងណាអញ្ចឹងខ្ញុំនិយាយទៅឈប់ឲ្យគេថាណាបាទឃើញឲ្យលួយដំស៊ីណាមែនត្រីថតអ្នកលក់ថតអ្នកលក់ទេចាំមញឹមចាបើជាកាមេរ៉ាខំតិចមើលផងអត់ទៅណាមកគីឡូប៉ុន្មានត្រីភ្លៀង70ជាត្រីឆ្ពិនហ្នឹងឡើងធំធំ
ងទៅខ្លួនខ្លាំងខ្លាំងចាគុំហូបបងទៅខ្លួនខ្លាំងដល់លើនេះเดี๋ยวเป็นเล็กๆตัวเราไปดังเราจะไป